លោកខុនសែនបានដាក់សំណួរសួរទៅបងប្អូនយើងប្រឆាំងនឹងគម្រោង CLV ដែលជាតំបន់អភិវឌ្ឍន៍ជាមួយវៀតណាមនៅកម្ពុជាគាត់សួរថាបើមិនឲ្យរដ្ឋាភិបាលអភិវឌ្ឍនៅតំបន់នោះតើឲ្យរដ្ឋាភិបាលទុកតំបន់នោះចោលឬយកទៅដាក់នៅលើមេឃទុកនៅលើមេឃនេះគាត់តែសំដីក្មេងលេងដីហើយយកមកសួរពលរដ្ឋដែរញោមអានេះសំណួរក្មេងលេងដីដែរអភិវឌ្ឍចុះពលរដ្ឋមិនហាមទេតែអភិវឌ្ឍខ្លួនឯងទៅកុំយកវៀតណាមមកអភិវឌ្ឍជាមួយព្រោះយើងមិនអាចទុកចិត្តចោលបានទេចោលប្រវត្តិសាស្ត្រណាលោកខុនសែនមិនលួចតាមចំណន់ទេណាលួចរាប់សិបចំណន់មកហើយអញ្ចឹងយើងមិនអាចទុកចិត្តជនជាតិវៀតណាមនេះបានទេពលរដ្ឋឲ្យលោកដកខ្លួនចេញដោយសារតែពួកគាត់បារម្ភអំពីទឹកដីលោកមិនអាចយកគ្រួសាររបស់លោកមកខ្នាប់តូចម្នាក់ពីរនាក់សាច់ឈាមរបស់លោកមកតានារឿងទឹកដីទេគ្រួសាររបស់លោកមិនស្មើនឹងទលីដីរបស់ខ្មែរទេក៏មកយកតានាតែបាត់បានហើយអត់មានយកមកវិញបានទេដោយកម្ពុជាក្រៅមិនងាយយកមកវិញបានទេតែបាត់បានហើយអញ្ចឹងលោកកុំយកអាចសំណួរកពេចកពុកមកសួរពលរដ្ឋខ្មែរវាជាលបែងក្មេងលេងអាចសំណួរហ្នឹងលោកត្រូវឆ្លើយនឹងសំណួរពលរដ្ឋវិញបានត្រូវចុះបើខែទាំង4ហ្នឹងបាត់ទៅវៀតណាមគាត់ប្រកាសមែនតើឲ្យពលរដ្ឋខ្មែរទៅបន្ទោសណាទៅបន្ទោសលោកក្រុមគ្រួសារលោកទៅបន្ទោសអ្នកគ្រប់គ្រងលោកឬបន្ទោសអ្នកដែលប្រឆាំងនឹងគម្រោង CLV ហ្នឹងយូរយូរប្រើពាក្យសម្ដីថ្នាក់ដឹកនាំហើយពិបាកដែរញាតិញោមមនុស្សមិនបានរៀនហើយទៅឡើងកាន់ការងារធំហើយអាកូននោះបានរៀនដល់ប្រទេសសេរីហើយចាញ់មកដឹកនាំឯកការតាមឪពុកម្ដាយនឹងទូមានពៀនម្ដាយដែរអញ្ចឹងគួរតែគិតឡើងវិញទៅតន់នៅមានជីវិតអាចកែខ្លួនបានកុំធ្វើឲ្យពលរដ្ឋខឹងហើយភ័យហើយលែងភ័យប្រយ័ត្នតែពលរដ្ឋភ័យហើយលែងភ័យនឹងតែព្រួយខ្លួនឯងហើយលោកហ៊ុនសែនចាប់ដើមខ្លាចចំណោលខ្លួនឯងហើយញាតិញោមកលែងទៅណាក៏ភ័យកលែងទៅណាក៏ភ័យដែរឃើញបាតកម្មលើពិភពលោកកូរ៉េជប៉ុនកាណាដាអាមេរិកច្រើនពេកស្លន់ស្លោរកងកម្លាំងឲ្យជួយចាញ់អន្តរាគមន៍ដើម្បីចាញ់សាទប់ស្កាត់អេសាហាវសាហាវពេកណា